ប្រវត្តិសេនាប្រមុខលុនណុលលោកលុនណុលកើតនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ1913នាខេត្តព្រៃវែងក្នុងគ្រួសារខ្មែរដើមកំណើតចិនឪពុករបស់គាត់ឈ្មោះលុនហិននិងម្ដាយឈ្មោះនាងម៉ៅនួនគាត់ជាកូនទី2ក្នុងគ្រួសារដែលមានបងប្អូន10នាក់ក្នុងនោះប្អូនប្រុសទី7របស់គាត់ឈ្មោះលុនណុនជាមនុស្សដែលមានតួនាទីសំខាន់ក្នុងការចាត់ចែងធ្វើរដ្ឋប្រហារទម្លាក់សម្ដេចសីហនុនិងការបង្កើតរបបសាធារណរដ្ឋខ្មែរបន្ទាប់ពីមានជោគជ័យក្នុងការដឹកនាំបង្ក្រាបក្រុមចោរប្លន់នៅខេត្តព្រៃវែងមកឪពុករបស់បងប្អូនគាត់ត្រូវបានតែងតាំងជាអភិបាលស្រុកមួយចំនួននៅខេត្តសៀមរាបនិងខេត្តកំពង់ធំក្រោយពីបានបញ្ចប់ការសិក្សានៅទីក្រុងភ្នំពេញលោកបានបន្តការសិក្សានៅវិទ្យាល័យសាសលូបលោប៉ាត់នៅទីក្រុងព្រៃនគរពីឆ្នាំ1928ដល់ឆ្នាំ1934ក្រោយបញ្ចប់ការសិក្សាបានបន្តចូលបម្រើការរដ្ឋជាចៅក្រមក្នុងក្រសួងតុលាការពីឆ្នាំ1937ជាបាឡាត់ស្រុកកំពង់សៀមខេត្តកំពង់ចាមពីឆ្នាំ1940ជាចៅវាយស្រុកកោះសូទិនពីឆ្នាំ1942លោកគឺជាចៅវាយស្រុកត្បូងឃ្មុំឆ្នាំ1944លោកលុនណុលគឺជានាយចលនាយុវជនខេត្តកំពង់ចាមនៅឆ្នាំ1945លោកគឺជាភូជួយទី1នៃខេត្តកំពង់ចាមត្រួតលើមុខងារមុនឆ្នាំ1945ដដែលជាចៅវាយខេត្តក្រចេះនៅឆ្នាំ1945បន្តទៀតលោកជានាយកសន្តិសុខជាតិនៅក្រុងភ្នំពេញចំណែកឯឆ្នាំ1946លោកគឺជាប្រធានគណៈប្រតិភូខ្មែរអមគណៈប្រតិភូបារាំងដើម្បីទទួលខេត្តបាត់ដំបងដែលសៀមត្រូវប្រគល់មកឲ្យខ្មែរវិញឆ្នាំ1946ជាព្រះរាជប្រតិភូប្រចាំខេត្តបាត់ដំបងឆ្នាំ1949លោកទទួលខុសត្រូវខាងក្រសួងរដ្ឋសភាឆ្នាំ1952លោកចូលបម្រើកងទ័ពមានឋានន្តរស័ក្តិជាវរៈសេនីយ៍តោស័ក4កន្លះជាមេបញ្ជាការកងពលតូចលេខ2និងការពារសន្តិសុខនៅខេត្តស្វាយ័តនោះទាំងមូលក្រោយពីបារាំងដកកងទ័ពចេញឆ្នាំ1953លោកជាមេបញ្ជាការផ្នែកសឹករងនៃខេត្តបាត់ដំបងឆ្នាំ1955ជានាយអគ្គសេនាធិការកងយុទ្ធពលខេមរភូមិន្ទថ្ងៃទី3ខែតុលាឆ្នាំ1955ដល់ថ្ងៃទី5ខែមករាឆ្នាំ1956លោកគឺជារដ្ឋមន្ត្រីការពារជាតិនៅឆ្នាំ1956លោកដឹកនាំប្រតិបត្តិការសឹកកំចាត់កងទ័ពឈ្លានពានសៀមថ្ងៃទី21ខែមករាឆ្នាំ1958រដ្ឋមន្ត្រីការពារជាតិថ្ងៃទី17ខែកុម្ភៈឆ្នាំ1959លោកគឺជាទេសរដ្ឋមន្ត្រីទទួលបន្ទុកការពារជាតិថ្ងៃទី13ខែមិថុនាឆ្នាំ1959ទេសរដ្ឋមន្ត្រីការពារជាតិថ្ងៃទី19ខែមេសាឆ្នាំ1960លោកគឺទេសរដ្ឋមន្ត្រីក្រសួងការពារជាតិថ្ងៃទី28ខែមករាឆ្នាំ1961លោកគឺជាទេសរដ្ឋមន្ត្រីទទួលបន្ទុកក្រសួងការពារជាតិនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1961លោកក៏ជាទេសរដ្ឋមន្ត្រីទទួលបន្ទុកក្រសួងការពារជាតិដែរនៅថ្ងៃទី6ខែតុលាឆ្នាំ1962ដល់ថ្ងៃទី25ខែធ្នូឆ្នាំ1964លោកគឺជាទេសរដ្ឋមន្ត្រីទទួលបន្ទុកក្រសួងការពារជាតិផងនិងកីឡានៅថ្ងៃទី25ខែធ្នូឆ្នាំ1964លោកគឺជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកក្រសួងការពារជាតិខណៈដែលសម្ដេចសីហនុព្យាយាមស្វែងរកចលនាអព្យាក្រឹតនិយមជាអន្តរជាតិក្នុងបំណងបញ្ជៀសប្រទេសរបស់ព្រះអង្គពីការប៉ះពាល់ដោយសង្គ្រាមឥណ្ឌូចិនលើកទី2នៅថ្ងៃទី7ខែឧសភាឆ្នាំ1965ដល់ថ្ងៃទី25ខែតុលាឆ្នាំ1966លោកគឺជាឧបនាយករដ្ឋមន្ត្រី
និងជារដ្ឋមន្ត្រីក្រសួងការពារជាតិដែរនៅថ្ងៃទី25ខែតុលាឆ្នាំ1966ដល់ថ្ងៃទី30ខែមេសាឆ្នាំ1967លោកគឺជានាយករដ្ឋមន្ត្រីនៅចន្លោះឆ្នាំ1966ដល់1967កងអន្តរាគមន៍របស់គាត់រួមជាមួយកងរាជដំរុតរបស់សម្ដេចសីហនុបានបង្ក្រាបការបះបោររបស់កសិករនៅស្រុកសំឡូតខេត្តបាត់ដំបងដែលត្រូវបានញុះញង់ដោយពួកកុម្មុយនីសការបង្ក្រាបនេះមានសភាពឃោរឃៅនិងមានរយៈពេលច្រើនខែរហូតដល់មានការប្រយុទ្ធប្រដាប់អាវុធនិងមានការប្រកាសផ្ដល់រង្វាន់ដល់បុគ្គលណាដែលបានកាត់ក្បាលពួកកុម្មុយនីសទៀតផងមនុស្សជាច្រើនបានរត់ចូលព្រៃនិងអ្នកខ្លះត្រូវបានចាប់ចងធ្វើទណ្ឌកម្មសួរចម្លើយសារព័ត៌មាននានានាសម័យនោះបានសរុបថាយ៉ាងហោចណាស់មានមនុស្ស 1,000 នាក់បានក្លាយជាជនរងគ្រោះហើយអ្នកខ្លះទៀតមានគំនុំជាមួយរដ្ឋាភិបាលសង្គមរាស្ត្រនិយមយ៉ាងខ្លាំងនៅចុងឆ្នាំ1968លោកលន់ណុលបានរងរបួសគ្រោះថ្នាក់រថយន្តនិងត្រូវបានបង្ខំឲ្យដកថយពីកិច្ចការនយោបាយជាបណ្ដោះអាសន្ននៅថ្ងៃទី14ខែសីហាឆ្នាំ1969លោកគឺជានាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិនៃរដ្ឋាភិបាលស្រោចស្រង់ជាតិដែលរៀបចំដោយសមាជពិសេសមួយក្រោមអធិបតីភាពរបស់សម្ដេចសីហនុនៅថ្ងៃទី6ខែមករាឆ្នាំ1970សម្ដេចសីហនុយាងទៅប្រទេសបារាំងហើយបានជួបជាមួយនាយករដ្ឋមន្ត្រីលន់ណុលដែលទៅសម្រាប់ព្យាបាលជំងឺនៅទីនោះដែរនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1970ឧត្តមស្នេហ៍ឯកលន់ណុលបានត្រឡប់មកពីប្រទេសបារាំងវិញនៅក្នុងនោះផងដែរយើងឃើញថាថ្ងៃទី12ខែមីនាឆ្នាំ1970រដ្ឋាភិបាលស្រោចស្រង់ជាតិរបស់ឧត្តមស្នេហ៍ឯកលន់ណុលបានបិទកំពង់ផែព្រះសីហនុលែងឲ្យដឹកជញ្ជូនអាវុធយុទ្ធភណ្ឌពីប្រទេសចិនដោយលួចលាក់យកទៅឲ្យកងវៀតកុងវៀតណាមខាងជើងដូចមុនមុនទៀតថ្ងៃទី13ខែមីនាឆ្នាំ1970រដ្ឋាភិបាលស្រោចស្រង់ជាតិរបស់លន់ណុលបានផ្ញើលិខិតទៅឲ្យរដ្ឋាភិបាលក្រុងហាណូយគឺវៀតណាមខាងជើងនិងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងដោយដាក់អសានវាតថាឲ្យកងទ័ពរបស់ខ្លួនដកចេញពីទឹកដីខ្មែរឲ្យអស់ក្នុងរយៈពេល48ម៉ោងពោលគឺមិនឲ្យយឺតជាងថ្ងៃទី15ខែមីនាឆ្នាំ1970ទេបើពុំនោះទេពួកគេនឹងត្រូវប្រឈមមុខនឹងវិធានការយោធានៅថ្ងៃទី13ខែមីនាឆ្នាំ1970នាទីក្រុងប៉ារីសសម្ដេចសីហនុបានមានបន្ទូលថាព្រះអង្គនឹងយាងត្រឡប់មកកម្ពុជាក្នុងពេលឆាប់ៗដើម្បីរៀបចំអព្យាក្រឹតកម្ពុជាឡើងវិញប៉ុន្តែព្រះអង្គត្រូវយាងចាកចេញពីបារាំងទៅឈប់សំចតនៅមូស្គូនិងប៉េកាំងដើម្បីបញ្ចុះបញ្ចូលឲ្យរដ្ឋាភិបាលមហាអំណាចទាំងពីរនេះដាក់គំនាបលើក្រុងហាណូយគឺវៀតណាមខាងជើងនិងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងគឺយួនខាងជើងឲ្យដកកងទ័ពខ្លួនចេញពីទឹកដីកម្ពុជាឲ្យអស់ដោយសំអាងលើសេចក្តីប្រកាសរបស់ព្រះអង្គនេះរដ្ឋាភិបាលស្រោចស្រង់ជាតិរបស់លន់ណុលមានគោលដៅតែមួយនោះទេពោលគឺទាមទារធ្វើយ៉ាងណាឲ្យកងទ័ពវៀតណាមខាងជើងនិងវៀតកុងចាកចេញពីទឹកដីកម្ពុជាដូចគ្នានៅថ្ងៃទី8និងទី9ខែមីនាឆ្នាំ1970នៅខេត្តស្វាយរៀងមានការបំផុសឲ្យប្រជារាស្ត្រធ្វើបាតុកម្មបណ្ដេញកងទ័ពវៀតកុងវៀតណាមខាងជើងដែលបោះទីតាំងនៅលើទឹកដីនៃខេត្តនេះព្រឹកថ្ងៃទី11ខែមីនាឆ្នាំ1970សិស្សនិស្សិតនិងប្រជារាស្ត្រនៅក្រុងភ្នំពេញនាំគ្នាធ្វើបាតុកម្មវាយកំទេចស្ថានទូតវៀតកុងវៀតណាមខាងជើងព្រឹកថ្ងៃទី16មីនាឆ្នាំ1970បាតុកម្មដ៏ធំមួយទៀតត្រូវបានធ្វើឡើងនៅមុខរដ្ឋសភាដើម្បីសុំឲ្យអង្គការកម្ពុជានេះរកមុខអ្នកលក់ទឹកដីឲ្យកងទ័ពវៀតកុងវៀតណាមខាងជើងស្អែកឡើងគឺនៅថ្ងៃទី17ខែមីនាឆ្នាំ1970រដ្ឋពាសដែកនិងរថយន្តដឹកកងទ័ពត្រៀមប្រយុទ្ធបានធ្វើចលនាខ្វាត់ខ្វែងតាមដងផ្លូវធំៗពាសពេញទីក្រុងព្រះអង្គម្ចាស់ស៊ីសុវត្ថិសិរិមតៈដែលពេលនោះជាឧបនាយករដ្ឋមន្ត្រីទី1ទទួលបន្ទុកមហាផ្ទៃអប់រំនិងសម្របសម្រួលកិច្ចការសាសនាសណ្ដាប់ធ្នាប់និងសន្តិសុខ
បានចាក់កាសែតដែលគេលួចថតពេលសម្ដេចនរោត្តមសីហនុមានបន្ទូលនៅក្នុងអង្គប្រជុំមួយនៅទីក្រុងប៉ារីសឲ្យលន់នល់ស្ដាប់នៅក្នុងខ្សែអាត់នោះព្រះអង្គបានស្ដីបន្ទោសចំចំនៅឈ្មោះមនុស្សដែលបានរៀបចំឲ្យមានបាតកម្មហិង្សាវាកំទេចស្ថានទូតវៀតកុងវៀតណាមខាងជើងខុសនឹងច្បាប់អន្តរជាតិព្រះអង្គហៅពួកនេះថាជាអ្នកក្បត់ព្រះអង្គហើយថាព្រះអង្គនឹងដាក់ទណ្ឌកម្មពួកអ្នកទាំងនោះភ្លាមនៅពេលដែលព្រះអង្គយាងត្រឡប់មកដល់ភ្នំពេញទោះយ៉ាងណានាយករដ្ឋមន្ត្រីលន់នល់នៅតែមិនប្រកាសថាសម្រេចចិត្តយ៉ាងណានៅឡើយទេព្រះអង្គម្ចាស់ស៊ីសុវត្ថិសិរិមតៈក៏មិនចង់ទទួលខុសត្រូវលើរឿងនេះតែមួយអង្គឯងទើបត្រង់នៅចាំមើលការឈានមួយជំហានមុខរបស់នាយករដ្ឋមន្ត្រីលន់នល់ដែលជាជំហានចុងក្រោយដើម្បីទម្លាក់សេហនុគណៈដែលនាយករដ្ឋមន្ត្រីរូបនេះមិនទាន់អនុញ្ញាតឲ្យនរណាម្នាក់ប៉ះពាល់ដល់សម្ដេចសេហនុជាប្រមុខរដ្ឋនោះឡើយប្រភពមួយដែលគួរឲ្យទុកចិត្តបានឲ្យដឹងថានៅយប់ថ្ងៃទី17ឈានចូលថ្ងៃទី18ខែមីនាឆ្នាំ1970នោះវរៈសេនីយ៍ត្រីលន់នល់ជាប្អូនរបស់ឧត្តមសេនីយ៍ឯកលន់នល់អមដោយហងធុនហៈឆនសុខុមនិងគង់អនបាននាំគ្នាធ្វើដំណើរទៅភូមិគ្រឹះរបស់លន់នល់ទាំងកណ្ដាលអាត្រៀតបន្ទាប់ពីពួកគេបានឈររងចាំយ៉ាងយូរលន់នល់ដែលជាប្អូនបានសម្រេចចិត្តដាស់នាយករដ្ឋមន្ត្រីលន់នល់ដែលជាបងហើយប្រាប់ថាលោកបងព្រះអង្គម្ចាស់សិរិមតៈបានសម្រេចព្រះតីដកហូតដំណែងរបស់សម្ដេចសីហនុហើយសញ្ជឹងគិតមួយសន្ទុះលន់នល់បានប្រាប់ទៅលោកលន់ណុនវិញថាបើមតៈព្រមព្រៀងរួចទៅហើយយើងមានតែសម្រេចធ្វើអីចឹងទាំងអស់គ្នាតាមពិតព្រះអង្គម្ចាស់សិរិមតៈមិនទាន់បានផ្ដល់ការយល់ព្រមណាមួយនៅឡើយនោះទេបន្ទាប់មកទៀតលោកលន់ណុនបាននាំគ្នាចាក់ចេញពីផ្ទះរបស់បងប្រុសគាត់ធ្វើដំណើរទៅគេហដ្ឋានរបស់ព្រះអង្គម្ចាស់សិរិមតៈហើយបានទូលព្រះអង្គថាបងប្រុសរបស់គាត់គឺលន់នល់បានសម្រេចចិត្តចាត់ការទម្លាក់សីហនុហើយស្អែកឡើងគឺនៅថ្ងៃទី18មីនាឆ្នាំ1970រដ្ឋសភានិងក្រុមប្រឹក្សាព្រះរាជាណាចក្របានសម្រេចបោះឆ្នោតជាឯកច្ឆន្ទដកហូតសម្ដេចសីហនុពីតំណែងជាព្រះប្រមុខរដ្ឋនៅម៉ោង 13:30 នាទីយប់ថ្ងៃទី18មីនាឆ្នាំ1970នាយករដ្ឋមន្ត្រីលន់នល់បានប្រកាសបង្កើតរបបសាធារណរដ្ឋមួយនៅកម្ពុជានាពេលដ៏ខ្លីខាងមុខការប្រកាសបែបនេះធ្វើឡើងតាមការស្នើសុំរបស់វរៈសេនីយ៍ត្រីលន់នល់ប៉ុន្តែដំណើរនៃការបង្កើតរបបសាធារណរដ្ឋនេះត្រូវបានរាំងខ្ទប់ដោយព្រះអង្គម្ចាស់សិរិមតៈទើបនៅថ្ងៃទី11ខែមេសាឆ្នាំ1970លន់នល់បានបញ្ជាឲ្យខាច់ជាដែលដើមកំណើតជាខ្មែរកម្ពុជាក្រោមរៀបចំធ្វើមហាព្យុហយាត្រាមហាសាមគ្គីជាតិដ៏ធំមួយនៅក្នុងពហុកីឡារដ្ឋាភិបាលអូឡាំពិកក្រុងភ្នំពេញដោយមាននាយករដ្ឋមន្ត្រីលន់នល់និងអង្គម្ចាស់សិរិមតៈជាអធិបតីមហាព្យុហយាត្រាមហាសាមគ្គីជាតិនេះធ្វើឡើងដើម្បីសំណូមពរឲ្យលន់នល់បង្កើតរបបសាធារណរដ្ឋឲ្យបានឆាប់ប៉ុន្តែព្រះអង្គម្ចាស់សិរិមតៈនិងមនុស្សជំនិតរបស់ព្រះអង្គនៅតែមិនព្រមហើយព្រះអង្គម្ចាស់បានលើកហេតុផលថាពេលវេលាពុំទាន់មកដល់ឡើយហើយថាបើប្រកាសរបបសាធារណរដ្ឋនៅពេលនេះនឹងធ្វើឲ្យខូចខាតដល់រូបភាពនៃរបបថ្មីនេះនៅលើឆាកអន្តរជាតិនិងធ្វើឲ្យចុះខ្សោយរបបនេះនៅក្នុងសម័យប្រជុំអង្គការសហប្រជាជាតិនាពេលឆាប់ឆាប់ខាងមុខនេះនៅថ្ងៃទី5ខែកញ្ញាឆ្នាំ1970លន់នល់បានប្រកាសតាមវិទ្យុថារបបសាធារណរដ្ឋនៅកម្ពុជានឹងត្រូវបានបង្កើតឡើងនៅរយៈពេល2ខែខាងមុខទោះបីជាព្រះអង្គម្ចាស់សិរិមតៈខំរាំងខ្ទប់យ៉ាងណាក៏នៅទីបំផុតនាថ្ងៃទី9ខែតុលាឆ្នាំ1970របបសាធារណរដ្ឋខ្មែរបានប្រកាសបង្កើតឡើងនិងប្រកាសឲ្យមានការរៀបចំធ្វើបុណ្យទូទាំងប្រទេសនៅថ្ងៃទី21ខែមេសាឆ្នាំ1971លន់នល់ត្រូវស្លាប់មួយចំហៀងខ្លួននិងត្រូវបានបញ្ជូនទៅព្យាបាលនៅរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកនាថ្ងៃទី13ខែកុម្ភៈឆ្នាំ1971រដ្ឋាភិបាលស្រោចស្រង់ជាតិត្រូវប្រកាសរំសាយ
ឧត្តមសេនីយ៍ឯកលន់នល់ត្រូវបានដំឡើងឋានន្តរស័ក្តិជាសេនាប្រមុខនៅថ្ងៃទី3ខែឧសភាឆ្នាំ1971រដ្ឋាភិបាលថ្មីនៃរបបសាធារណរដ្ឋខ្មែរត្រូវបានបង្កើតឡើងដែលមានសេនាប្រមុខលន់នល់ជានាយករដ្ឋមន្ត្រីនិងព្រះអមចាស់សេរីមតៈជានាយករដ្ឋមន្ត្រីប្រតិភូទទួលបន្ទុកការពារជាតិជាអកុសលរបបសាធារណរដ្ឋខ្មែររបស់លន់នល់មិនមានសំណាងល្អឡើយដោយសារអំពើពុករលួយហើយសម្ភារៈសឹកដែលជាជំនួយរបស់អាមេរិកមិនត្រូវបានគេប្រគល់ឲ្យកងទ័ពដោយគ្រប់គ្រាន់ឡើយបើជាត្រូវគេដាក់លក់នៅតាមផ្សារដូចជាផ្សារអូឡាំពិកជាដើមកងទ័ពរបស់លន់នល់ដែលគ្មានបទពិសោធន៍និងពុំមានយុទ្ធភ័ណ្ឌគ្រប់គ្រាន់ទៀតផងនោះក៏ត្រូវបានទ័ពកុម្មុយនីសវៀតកុងវៀតណាមខាងជើងនិងខ្មែរក្រហមវាបំបាក់ជាបន្តបន្ទាប់នៅទីបំផុតទឹកដីត្រួតត្រារបស់របបសាធារណរដ្ឋខ្មែរនៅសល់តែក្រុងភ្នំពេញនិងទីរួមខេត្តមួយចំនួនប៉ុណ្ណោះនាថ្ងៃទី1ខែមេសាឆ្នាំ1975លន់នល់បានលាលែងពីតំណែងនិងនិរទេសខ្លួនទៅកាន់ប្រទេសឥណ្ឌូនេស៊ីបន្ទាប់មកនៅសហរដ្ឋអាមេរិកនិងបានតាំងលំនៅឋានដំបូងនៅរដ្ឋហាវ៉ៃហើយនៅឆ្នាំ1979នៅរដ្ឋកាលីហ្វ័រញ៉ាសេនាប្រមុខលន់នល់លោកបានទទួលមរណភាពនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1985